ប្រហែលរៀលតើ3ដុល្លារហើយតិចដូងនោះប្រហែលគេដល់គេលក់មួយ2ដុល្លារទៀតហ្មង5ដុល្លារថ្លៃ5ដុល្លារដាច់មកវិញ3ដុល្លារទៀត8ដុល្លារដល់ពេកបាយទៅបាយដាក់ហើយឡៃចូលបាក់ពេលនេះខ្ញុំមកដល់កាច់កពោះហើយឥឡូវខ្ញុំបានទីជូនមួយដល់ទៅវិញដើម្បីផឹកទឹកដូងនៅកាហ្វេដូងដើម្បីដូងមកខ្វាយភ្លឺរបស់កាច់កពោះវិញខ្ញុំទៅវិញទៅមកជួយឡៃជួយឡៃជួយសែជួយខមមិនបងតែឡៃលែងខ្វល់ហើយចង់បានឡៃម៉ានឡៃទៅខ្វល់ទេទៀតហើយថោវាយលះបងហើយឡើងសាកសែខាតម្ដងមើលដូចម៉េចវាខាតអាទឹកចូលគ្នាខាតមួយអាទឹកមែនតែវាប្រើវារៀងដើរលឿនគាត់បើចូលខាតមួយខែអស់ប្រហែល5ដុល្លារអីហ្នឹងមានអា5មានអីតែវាអោ5ដុល្លារឲ្យ 4G ហើយក្រុមអត់ជីហ៎តែខ្ញុំអត់ទេខ្ញុំដូរអា30ដុល្លារហ៎ចង់សាកមើលវាបានមួយអាទិត្យអត់តែគាត់នៅផ្ទះខ្ញុំមិនទាន់ដាក់សេខាត់បើមានសេវាមកដាក់ផ្សេងផ្សេងអត់មានសេវាម្បាក់លេងយ៉ាងងំគាត់ប្រាំងវាមួយខែបានលេងស្រួលអត់ស្រួលទេបងអត់ស្រួលទេលេងមិនដល់ខែទេជាប់ខែហ្នឹងហើយជាប់ខែហ្នឹងលេងវាមិនដល់ខែទេវាអស់មុនខែអត់មានអានលីមីតទេសេខាទេមានណាមានមានតែមានសោះមានថ្ងៃហ្នឹងថ្ងៃវាឲ្យ8000មេមួយថ្ងៃមួយរៀលថ្ងៃ8000មេហើយមួយថ្ងៃមួយរៀល30ថ្ងៃ30រៀលខ្ញុំរកស៊ីស្អីមកមកថតបានតែ3រៀលទេមកថតមួយថ្ងៃបានតែ3រៀលទេនេះខ្ញុំចង់បានអានេះ free នីតិអីគេហ្នឹងមិនដឹងតែទៅណាទេតែអីញ៉ាំស្គាល់លេខគេផងហ៎ smartphone បើក្បាយតែក្បាយនេះខ្ញុំមកវិទ្យាស្ថាន NTTI ហ៎ឲ្យបំអញ្ចឹងផ្លូវនេះຕົកយូរនៅយ៉ាតា3ខែគេកាត់ចោលហ្នឹងលែងបានរបស់យើងហ្នឹងណាតែកន្លះខែទេអញបានផ្លូវនេះផ្លូវអាផ្លូវនេះផ្លូវម៉ៃស៊ីតុងហ្នឹងក៏បានណាតែមិនស្គាល់លេខចាម៉ៃស៊ីតុងហ្នឹងផ្លឹងហ្នឹងឆ្លងស្ទឹកទៅជួយអត់ឲ្យគ្នាតែផ្លូវមកហ្នឹងគ្នាអត់ស្គាល់